ការសិក្សាស្រាវជ្រាវនៃក្រុមអ្នកវិទ្យាសាស្ត្រផ្នែករូបវិទ្យានិងចរន្តអគ្គិសនីបានគូបញ្ជាក់ថាដើម្បីការពារកុំឲ្យកើតមានការឆ្លងចរន្តអគ្គិសនីនិងការឆក់ខ្សែភ្លើងជាពិសេសនៅតាមលំនៅឋានគឺចាំបាច់ទៀមទីឲ្យអនុវត្តនៅគោលការណ៍បច្ចេកទេសសំខាន់ៗរួមមាន ការតបណ្ដាញភ្លើងតាមក្បួនខ្នាតត្រឹមត្រូវដែលមានការត្រួតពិនិត្យពីអ្នកជំនាញផ្នែកអគ្គិសនីជ្រើសរើសប្រើខ្សែភ្លើងឬឧបករណ៍ដែលមានរុំស្រោបដែលជាប់អ៊ីសូឡង់ជាប់មុំល្អប្រើប្រាស់ភ្លើងឲ្យសមស្របមិនលើសកម្រិតធម្មពលអគ្គិសនីនិងទំហំខ្សែដែលបានតភ្ជាប់ជៀសវាងការប្រើប្រាស់ឧបករណ៍ឬសម្ភារៈដែលសើមនិងជៀសវាង កុំឲ្យខ្លួនប្រានដៃជើងទទឹកឬសើមក្នុងពេលដែលកំពុងជួសជុលឬប្រើប្រាស់ភ្លើងអគ្គិសនីលោកគ្រូពឹកប៊ុនបញ្ញាបង្រៀនមុខវិជ្ជារូបវិទ្យានៃវិទ្យាស្ថានអន្តរទ្វីបអាមេរិកនៅទីក្រុងភ្នំពេញបានមានប្រសាសន៍បន្ថែមអំពីវិធីរក្សាសុវត្ថិភាពក្នុងការតបភ្ជាប់បណ្ដាញអគ្គិសនីនៅតាមគេហដ្ឋានត្រូវប្រើខ្សែណាដែលមានមកកាត់សំលមមតំណឹងទំហំឧបករណ៍ដែលគាត់ប្រើនៅក្នុងគេហដ្ឋានមកកាត់ខ្សែភ្លើងនីមួយៗមានរាងជារង្វង់មានន័យថាពីគុណរង្វង់នោះខ្សែរបស់យើងនោះមានពីរខ្សែតែមួយនោះគឺតំណាងអង្កត់ខ្ចិតខ្សែដែលម្ដងមានន័យថាបដូលខ្សែរបស់យើងនោះគឺទំហំពាក្យខ្មែរយើងថាជាប្រព័ន្ធជើងធំកាលណាអង្កត់ខ្ចិតធំ ខ្សែហ្នឹងក៏ធំដែរឆ្នេះដើម្បីការពារប្រព័ន្ធសុវត្ថិភាពគាត់ត្រូវតែសួរពីអ្នកដែលមានជំនាញខាងអគ្គិសនីខ្លះៗតួប្រព័ន្ធខ្សែនីមួយៗទំហំមកកាត់របស់ខ្សែគឺគេប្រើទៅតាមទំហំផ្លូវដែលយើងប្រើកាលណាយើងប្រើត្រូវទៅតាមហ្នឹងគឺមិនអាចមានការទុស្សេខ្សែភ្លើងហើយធ្វើឲ្យគេហដ្ឋានរបស់យើងមានសុវត្ថិភាពបានល្អ ចាក់តាក់ទងនឹងវិធីសាស្ត្រការពារកុំឲ្យខ្សែភ្លើងឆក់នឹងការឆ្លងចរន្តអគ្គិសនីនេះដែរលោកសាស្ត្រាចារ្យប៊ុនសៀងផ្នែកទេពកោសលអគ្គិសនីនិងធម្មពលនៃវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជានៅទីក្រុងភ្នំពេញបានគូបញ្ជាក់ថាការតភ្ជាប់ប្រព័ន្ធភ្លើងដែលមានលក្ខណៈត្រឹមត្រូវតាមក្បួនបច្ចេកទេសនោះគឺនៅត្រង់កន្លែងតភ្ជាប់បែងចែកបណ្ដាញភ្លើងនីមួយៗត្រូវមានដាក់ឌីសង់ទ័រ ជាឧបករណ៍សម្រាប់ជួយផ្ដាច់ចរន្តអគ្គិសនីដែលអាចជួយទប់ស្កាត់ការឆ្លងចរន្តហើយនឹងការឆក់ខ្សែភ្លើងបានលោកសាស្ត្រាចារ្យប៊ុនសៀងមានប្រសាសន៍បន្ថែមអំពីរបៀបតអំពូលភ្លើងនៅក្នុងគេហដ្ឋាននិងការការពារកុំឲ្យឆក់ក្នុងពេលដែលកំពុងធ្វើការងារនោះ ធម្មតានៅពេលយើងតអំពូលឬក៏យើងផ្លាស់អំពូលពេលហ្នឹងយើងចាំបាច់ត្រូវបិទគុំតាក់ដាច់វាហើយបានយើងឡើងទៅតវាពីព្រោះថាជើងអំពូលវាជាលោហៈ ចឹងចៃបំយើងអាចប៉ះទៅលើវានឹងគឺយើងទទួលបាននៅកោតង់ទេខ្ពស់តាមរយៈការប៉ះនឹងមកដីគឺវាអាចទទួលបាននៅតង់ស្រុងមួយដែលអាចទទួលរងនៅការឆក់បានបាទអញ្ចឹងធ្វើម៉េចយើងពាក់ស្រោមដៃយើងជាងឈរឲ្យបានផុតពីដីទៅលើតុកឈើហើយខ្ញុំសូមបញ្ជាក់ដែរថាគុំតាក់នឹងយើងត្រូវរៀបរយយ៉ាងម៉េចឲ្យទៅត្រឹមត្រូវតាមក្បួនខ្នាតមានន័យថាគុំតាក់យើងដាច់ឆាតទៅដាក់ខាងខ្សែហ្វាពាក្យសាមញ្ញនិយាយថាដាក់ខាងខ្សែខ
ីឲ្យផុតពីការគ្រោះថ្នាក់យើងជួសជុលអ្វីមួយយើងត្រូវតែបတ်ជាតិស្វីនោះអានឹងបានការការពារនឹង 100% ចំណែកលោកសាស្ត្រាចារ្យអ៊ីបប៉ុណាអគ្គនាយកនៃវិទ្យាស្ថានវិទ្យាសាស្ត្រនិងបច្ចេកវិទ្យានៃរាជមណ្ឌលសភានៅរាជធានីភ្នំពេញក៏បានមានប្រសាសន៍បន្ថែមថាក្នុងការប្រើប្រាស់ភ្លើងអគ្គិសនីគឺទាមទារឲ្យមានការប្រុងប្រយ័ត្នជាប់ជានិច្ចដូចជាការតមុខដំណរខ្សែភ្លើងភ្ជាប់គ្នាជាដើមពីព្រោះនៅត្រង់មុខដំណរនោះវាងាយនឹងធ្វើឲ្យមានការឆ្លងចរន្តអគ្គិសនីដែលបណ្ដាលឲ្យបែកផ្កាភ្លើងឆេះផ្ទះសំបែងឬមួយអាចឆក់មនុស្សក្នុងល្បឿនដ៏លឿនជាទីបំផុតលោកគ្រូពឹកប៊ុនបញ្ញាបានលើកឡើងនៅចំណុចសំខាន់មួយទៀតដែលត្រូវប្រុងប្រយ័ត្នដើម្បីរក្សាសុវត្ថិភាពជាពិសេសការពារកុមារពីគ្រោះថ្នាក់គឺការតប្រព័ន្ធសម្រាប់ដោតភ្លើងនៅក្នុងផ្ទះដូចដែលបានស្រាប់ហើយកុមារឬក្មេងតូចៗគាត់អត់ដឹងថាកន្លែងហ្នឹងឆក់ទេដូច្នេះទាមទារការតប្រព័ន្ធភ្លើងឬមួយក៏ព្រីភ្លើងឲ្យផុតពីដៃក្មេងប្រហែលជា1ម៉ែត្រពីទឹកឡើងទៅហ្នឹងទៅអាចបញ្ជាក់នៅការឆក់ខ្សែភ្លើងនឹងបានពីព្រោះកុមារងាយរងគ្រោះមែនទែនចំពោះបញ្ហាឆក់ខ្សែភ្លើងប៉ុន្តែមនុស្សធំយើងអាចដឹងថាកន្លែងហ្នឹងឆក់ឬកន្លែងហ្នឹងមិនឆក់ដូច្នេះគាត់មានការស្មារតីប្រុងប្រយ័ត្នប្រការមួយទៀតដែលត្រូវប្រុងប្រយ័ត្នដែរនោះគឺការប្រើប្រាស់ខ្សែភ្លើងរុំជារលោព្រោះថាវាងាយធ្វើឲ្យមានការឆ្លងចរន្តអគ្គិសនី
chi bì xét, nơi bê pra ốp có đà si phương khăn, đôi chi chăng út ạ kì xin ni chi đàm. Lục rù bậc môn bà nhá, bằng riêng một vị chìa rù bà vị chìa nơi vị chìa sàn ổn trạng thịp Amerikàng nơi tì krong Phnom Penh, bàn bánh chạm bàn thai em ổng bì bà nhá ni, nâng rộp điếp pra đàm bê ca bìa cửu thân ạ. Càng pra rô lô ốc xài phương nông, đà miên xài tấu thái ổn bàn. ពលលៀកខ្សែអស់ទេនៅពេលភ្លើងរត់ចូលមកក្នុងឆ្នាំងអត់វាទាមទារអនុភាពរហូតដល់1000វ៉ាត់ដូច្នេះចរន្តអគ្គិសនីរត់លឿនបំផុតធ្វើឲ្យរលោបោះគាត់ហ្នឹងឆ្លងភ្លើងហើយទុះសេសខ្សែភ្លើងតែម្ដងដូច្នេះដើម្បីទប់ទល់នឹងការទុះសេសខ្សែភ្លើងនៅពេលដែលប្រើឆ្នាំងអត់យើងអាចដោតផ្ទាស់ទីភ្លើងដែលមានខ្សែធំតែម្ដងតែយើងក៏អាចប្រើរលោភ្លើងបានដែរដើម្បីកុំឲ្យមានការទុះសេសខ្សែភ្លើងរលោភ្លើងហ្នឹងនៅពេលដែ
លប់នេះអស់ហើយបើចរន្តអគ្គិសនីរត់ឆ្លងកាត់ខ្សែភ្លើងនឹងលឿនក៏សីតុណ្ហភាពនៅខាងក្រៅនឹងអាចជួយបញ្ចុះកម្ដៅខ្សែចម្លងរបស់យើងបានដែរព្រោះយើងអាចប្រើរលកភ្លើងបានចា៎លោកអ្នកនាងកញ្ញាជាទីមេត្រីនៅក្នុងការផ្សាយរបស់នេតិយើងនៅសប្តាហ៍ក្រោយលោកអ្នកនាងនឹងបានជ្រាបអំពីសេចក្តីណែនាំរបស់លោកអ្នកជំនាញផ្នែកធម្មពលអគ្គិសនីអំពីវិធីសាស្ត្រក្នុងការជួយសង្គ្រោះអ្នកឆក់ខ្សែភ្លើងដោយសារការឆ្លងចរន្តអគ្គិសនីក្រុមអ្នកជំនាញផ្នែកធម្មពលអគ្គិសនីបានបញ្ជាក់ថាមានវិធីសាស្ត្រច្រើនយ៉ាងដើម្បីជួយសង្គ្រោះដល់មនុស្សដែលត្រូវចរន្តអគ្គិសនីឆក់ប៉ុន្តែការជួយនោះគឺទាមទារឲ្យមានការប្រុងប្រយ័ត្ននិងអនុវត្តឲ្យបានត្រឹមត្រូវទៅតាមបច្ចេកទេសបើមិនដូច្នោះទេអាចនឹងមានគ្រោះថ្នាក់ដល់អ្នកជួយលោកសាស្ត្រាចារ្យយីប៉ុណាអគ្គនាយកនៃវិទ្យាស្ថានវិទ្យាសាស្ត្រនិងបច្ចេកវិទ្យានៃរាជបណ្ឌិតសភានៅរាជធានីភ្នំពេញបានមានប្រសាសន៍ថាវិធីសាស្ត្រនៃការជួយជនរងគ្រោះនោះសំខាន់បំផុតគឺអ្នកជួយសង្គ្រោះត្រូវប្រើទ្រនាប់ទ្របដៃដែលមានអង្គធាតុអ៊ីសូឡង់នៅគ្រប់សកម្មភាពទាំងអស់បាទអ៊ីសូឡង់ហ្នឹងគឺច្រើនគឺស្អីដែលស្ងួតពំមានជាទឹកឬក៏ជាផ្លាស្ទិកជាกระดาษស្ងួតក៏បានក្រណាត់ស្ងួតក៏បានវាអត់ចម្លងឯនេះត្រង់ទេបានន័យថាជាអង្គធាតុមិនចម្លងបន្ទុកអគ្គិសនីហ្នឹងជាវាឃើញគាត់កំពុងឆក់ថាបើយើងទៅទាញគាត់អត់ត្រាស់អ៊ីសូឡង់ហ្នឹងបានឆក់យើងខាងទៀតអញ្ចឹងប្រយ័ត្ននោះទៅតតងទៅនឹងការជួយហ្នឹងបាទចាតតងនឹងវិធីជួយសង្គ្រោះអ្នកដែលត្រូវខ្សែភ្លើងឆក់នេះដែរលោកគ្រូពឹកប៊ុនបញ្ញាបង្រៀនមុខវិជ្ជារូបវិទ្យានៃវិទ្យាស្ថានអន្តរទ្វីបអាមេរិកនៅទីក្រុងភ្នំពេញបានមានប្រសាសន៍បញ្ជាក់ថាបើគេបានជួយយកជនរងគ្រោះចេញផុតពីខ្សែភ្លើងដែលឆក់រួចហើយនោះបន្ទាប់មកទៀតគឺត្រូវយកជនរងគ្រោះទៅដាក់ឲ្យដេកផ្ទាល់លើដីត្រង់កន្លែងណាដែលមានសំណើមឬសើមពីព្រោះដីសើមគឺអាចជួយផ្ទេរបរិមាណបន្ទុកឬចរន្តអគ្គិសនីចេញពីក្នុងខ្លួនជនរងគ្រោះបានយ៉ាងឆាប់រហ័សលោកគ្រូពឹកប៊ុនបញ្ញាបានផ្ដល់ការណែនាំបន្ថែមអំពីចំណុចមួយចំនួនទៀតក្នុងការជួយសង្គ្រោះនេះក្នុងការលើកជនរងគ្រោះហ្នឹងគឺយើងមិនអាចលើកដោយដៃទទេបានទេគឺយើងមានជាសន្សែងឬមួយក៏ក្រណាត់អ្វីដែលมันអាចចម្លងចម្លងចរន្តអគ្គិសនីបានទ្រាប់ដៃទៅណាណាបាទបាទទ្រាប់ដៃលើកយកដាក់ដីសើមហើយយើងត្រូវដាក់ជនរងគ្រោះហ្នឹងឲ្យដេកផ្ងាហើយធ្វើចលនាសង្កត់ទៅលើទ្រូងរបស់គាត់ចុះឡើងចុះឡើងហើយចំណុចមួយទៀតគឺយើងអាចផ្លុំខ្យល់បញ្ចូលតាមមាត់របស់គាត់ប៉ុន្តែក្នុងការផ្លុំខ្យល់ចូលតាមមាត់ហ្នឹងយើងក៏មិនអាចប្រើមាត់មនុស្សយើងផ្ទាល់បានដែរពីព្រោះអាចធ្វើឲ្យបរិមាណបន្ទុកអគ្គិសនីនោះទៅមកខ្លួនរបស់យើងវិញដូច្នេះត្រូវយកកណាត់មួយទ្រាប់មាត់របស់គាត់ហើយនឹងមាត់របស់យើងអត់ឲ្យប៉ះគ្នាទេហើយចំណុចមួយទៀតហ្នឹងគឺយើងដាល់យកស្លេះចេញពីបំពង់ករបស់ជនរងគ្រោះគ្រោះឆក់ខ្សែភ្លើងហ្នឹងគឺនៅក្នុងបំពង់ករបស់គាត់ហ្នឹងឡើងស្លេះតែម្ដងចាក្រៅពីវិធីសាស្ត្រទាំងប្រមាណដូចបានជម្រាបជូនមកនេះលោកសាស្ត្រាចារ្យអៀបប៉ុណាបានគូបញ្ជាក់ថាគេអាចជួយជនរងគ្រោះដែលឆក់ខ្សែភ្លើងបានតាមវិធីមួយទៀតដោយកាច់ទម្លាក់សៀគ្វីឬបារ៉ែតភ្លើងដែលគេបានតភ្ជាប់នៅក្នុងលំនៅឋានឬនៅតាមអគារផ្សេងផ្សេងដើម្បីកាត់ផ្ដាច់ចរន្តអគ្គិសនីគឺជាទូទៅកន្លែងបារ៉ែតហ្នឹងដងរបស់វាហ្នឹងវាជាផ្លាស្ទិកអាហ្នឹងវាមិនអាចឆក់បានទេក៏ប៉ុន្តែក្នុងករណីដែលឆ្លងភ្លើងគឺអាចយកក្រណាត់ក៏បានឬក៏กระดาษ
ริกอสาธิตได้ได้เป็นนักอิสลามจึงจะตรอบลายยังไงให้ยังจะไปแท็กนั้นบางบางทีจึงตรอบลายให้จึงอาจารย์ที่เชิงยังใครชวนทิศจึงเสียสบายเชิงมาให้สบายเชิงนั้นก็มาจะตัดได้แต่นั่งติดการเอามากรมเนี่ยจำเนียงภายในถ้ามาปุ่นอากิสนีก็บานบัญชีไอ้ดังติดถาก้าได้ลมรื้ออายุวัตถุหรือกรณัดได้สงุดหมกปราประตรอบใดขนมเปิลช่วยสังครัวจนได้เตยสายเพลิงเฉาะนุคือดำใบกาเปียกลมอ้อยจะรอนอากิสนีเฉาะบรรโตหมกดอเนี่ยได้ช่วยติดหลกครูปักบุญปัญญาบานมีประสาบัญชีมันไทม์อมปีประกาศนี้เราไปได้จนรองครูกับปงได้ช็อกสายเพลิงเนี่ยครับกวาดบานจับอารมณ์กวาดโยได้ไปจับตีนเชิงจนรองครูแต่มองพอไอ้กวาดนั่งจีเนี่ยช็อกวินมาลองแต่สากวาดนั่งในจังคราวเกย์ให้จนรองครูตีมวยนั่งคลายได้เกี่ยวอังที่จำลองคือกวาดทุสบายยังไงในในทาบรรทุปานามันจะรันได้ช็อกในเลือกครูบอกกวาดโดยเฉพาะกวาดทำมีนปัญหาไอ้แกงแบบตรงเต้โดยเฉพาะเนี่ยช่วยสังครูเพื่อช้านประโยชน์ต้องประหยัดครูนายทำงานช่วยสังครูจนรองครูอีกการเฉาะสายเพลิงลูกครูปักบุญปัญญาบ้านเอาดังติดถาการเฉาะจะรอนักกีสนีหรือได้พิซาเนี่ยสกนิยมไฮทาเฉาะสายเพลิงนุกตามปัดกือเหมือนแมนเฉาะโดยไอ้นุตีลูกตราแต่มนุตึปะหรือจับการจำเลือกสายเพลิงหรืออุปกรณ์อักกีสนีได้เมียนฉลองจะร้อนหรือตุสีมียังเตี้ยในเปลได้มนุษย์ตะปักสายเพลิงได้จ่ออีโซลองรุมปวดปีกไก่เมียนกาเปรสรำหายเถื่อไอฉอบบ้านกึ่งโดยซาแต่มนุษย์เมียนตุกเทียดสามกึ่งจิตตัดหนึ่งชิมได้จีอองกระเทียดอาจำลองจะร้อนอากิสนีจำนายลกบุญเสียงศาสตราจารย์พนายเต็บเกาซอลอากิสนีนังท่ามาปุลในวิทยาสถานปัจจัยกวิทยากัมพูชีในตีกรองพนมปิ้งก็มาเป็นเจ้าปรับในฐานการฉอบสายเพลิงนี้บาจะร้อนอากิสนีมีนกำลังหรืออนุภีพโต้เป็นนุมนุษย์อาจดังคลุนต้วนให้อาจกิจพดปีกรุธนักบานปนใต้ประสันบาจะร้อนอากิสนีได้ฉลองนุมีนอนุภีพทุ่มคืออาจชอบมนุษย์อ้อยสลับบานเป็นได้จะร้อนฉลองครับทุ่มในในท่าถ้าสามสิบมิลลิแอมเปอร์จะจังละคืออีทเวอร์อ้อยสันเตะอันนี้เด้งคลุนมนุษย์เยอะเด้งขันมาเครื่องของเรือห้าหนึ่งสูตรนั้นเรือลายเรื่องต่อไปลายเรื่องใต้สูตรยิ่งมันอาจจะเอาออกซิเจนต่อไอต่อไอแบบดงเป็นนั้นยิ่งอาจกรุณาบ้างในสายยิ่งแกงแบบดงโลกศาสตราจารย์บุญเสียงบันกู้เป็นเจ้าบันไทม์กิจได้ถ้าจำพวกกรณีจะร้อนอากิสนีได้เมียนอนุเพียบทุ่มชอบมนุษย์นอมอิมีนครุษณะรอหลายอยู่ชีวิตโดยบานเป็นเจ้าหมกนี้การช่วยสองครูก็มีนเพียบปีบ้าคลั่งหนาใดอาศัยเหตุนี้เติบกรมเนวิทยาศาสตร์ภายในรูปวิทยาหนึ่งท่ามปุลอากิสนีนายนอมอิมีนการปรองประหยัดชอบจินิกชีพิเศษขนมกาตอบชอบบรรดาปลาปลาเพลิงอากิสนีกือเอาซ่อมสลบหนึ่งตรมตรีตามขบวนขนาดปัจจัยกติดังใบจีเวียงการช็อคสายเพลิงหรือฉลองจะรอนอากิสนีได้ที่ยึกหน่วยบังกออ้อยบัดบ้องชีวิตมนุษย์หนึ่งเชฟเตะสำไมตรอบสำบัติ